ខ្ញុំមីម៉ាយអាយុ27ឆ្នាំអត់ទាន់មានសង្សារហើយក៏អត់ទាន់មានប្តីដែរអើយមានអ្នកគេឆ្លាញ់ខ្ញុំអត់ខ្ញុំនៅខេត្តកំពង់ធំស្រុកស្ទងណាបើមានស្រឡាញ់ខ្ញុំចូល comment នៅក្នុងវីដេអូហ្នឹងមក ខ្ញុំត្រូវការចិញ្ចឹមប្រុសម្នាក់ទុកយកមកភ្លក់អាយុ50ឡើងកម្ពស់1ម៉ែត្រ7គីឡូ7ឡើងបាទខ្ញុំយកមួយខែខ្ញុំឲ្យ200មានអត់បើមាន comment មកណាខ្ញុំចាំមួយខែ200បើមួយអាទិត្យខ្ញុំភ្លក់តែ2ដងឯងព្រមអត់ ចង់ជម្រាបបងបងថាឥឡូវនេះសូមប្រាប់ថាបើកបេះដូងទទួលស្វាគមន៍បងបងដែលពោះម៉ាយឬក៏កំឡោះអីណាបើមិនយល់ទាស់ទេចាសូមស្រឡាញ់មីម៉ៃកូនមួយម្នាក់នេះផងបានទេបើសិនជាបានសូមបងបងជួយ comment ម្នាក់មួយមកហើយ copy ផងណាអរគុណច្រើន ពេលដែលឈឺបងប្អូនទើបដឹងថាខ្លួនលំបាកពេលដែលរស់នៅម្នាក់ឯងឈឺអត់មានអ្នកនៅក្បែរអត់មានអ្នកយកចិត្តទុកដាក់សម្បីតែពេលឈឺក៏ត្រូវតែខំប្រឹងក្រោកត្រូវទិញថ្នាំលេបខ្លួនឯងដែរកំសត់ណាស់ជីវិតមនុស្សស្រីមីម៉ាយរស់នៅម្នាក់ឯង ចឹងសូមបងបងមួយចំនួនកុំអឺមើងងាយឬក៏មិនអោយតម្លៃទៅលើមនុស្សស្រីមួយម៉ែអត់មានអ្នកណាគេចង់មួយម៉ែទេបងដោយសារតា យើងជ្រើសរើសនៅមនុស្សប្រុសដែលខុស Friend ម៉ាយមិនខែ ម៉ែ3ខែ មានអារម្មណ៍មិនដែរ អារម្មណ៍ជូរមាត់ 3ខែសោះជូរដែរអញ3ឆ្នាំអញមាត់មកផង អញប្រេង មេម៉ាយ6ឆ្នាំហើយដាក់ចិត្តរកប្តីមករយៈពេល3ឆ្នាំហើយបើកបេះដូងរកប្តីរកអត់បានមកពិភពលោកនោះមានប្រុសណាតនេសម្រាប់ខ្ញុំមួយហ្មងហ៎អាយុត្រឹម40ឡើងណា40ឡើងបិទត្រឹមចិត្តណាហើយអត់មានហ្មងមែនខ្ញុំឆ្ងល់ណាស់នេះហើយសួរថាម៉ាយនឹងសល់អីគេខ្លះនេះសល់នេះសល់សាច់តលុកតលុននេះសល់បឿកសល់ខ្លាញ់សល់សាច់ហ្នឹងអត់មានសល់អីទេអញ្ចឹងបានគ្មានអ្នកណាគេយកហ្នឹងម៉ាយសល់តែខ្លួនអញ្ចឹងណាអើយមើលមើលខ្ញុំផង ចាស់ឥឡូវមានប្តីនៅអ្នកក្រមិនហ៊ានអ្នកមានមិនចូលបងបងយល់ពាក្យហ្នឹងអត់ហើយអ្នកក្រគេឃើញថាអឺយើងមានឡានជិះគេមិនយល់ទេហើយអ្នកមានគេថាអឺយើងក្រអញ្ចឹងអ្នកក្រមិនហ៊ានអ្នកមានមិនចូលនៅហើយខ្ញុំនិយាយពីរឿងមនុស្សស្រីជិះឡានហ្នឹងមានបងបងជិះច្រើនណាស់គាត់ comment ថាជឿទៅឆាប់ចាប់មិនបាច់ជឿទេអានឹងរឿងបងបងទាំងអស់គ្នាហ្នឹងហើយវាពិតណាស់មនុស្សស្រីដែលមានឡានមិនងាយជាមួយនឹងការស្រឡាញ់មនុស្សប្រុសដែលជិះម៉ូតូទេវាពិតតែ100មានមួយគឺជាខ្ញុំនឹងឯងប៉ុណ្ណឹងហើយនៅគេមើលមិនឃើញទៀតខ្ញុំអត់យល់ហ្មងហឹមមិនយល់សោះអត់យល់អស់ពាក្យវិចារសូមអរគុណ។